ព្រះមហាក្សត្រត្រាស់បង្គាប់បដក្រមងីអកញ្ញាដល់កូនប្រុសអ្នកអកញ្ញាតលូនសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចព្រះករុណាព្រះបាទសម្ដេចព្រះបរមនីតនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានប្រោសព្រះរាជទានត្រាស់បង្គាប់ដល់ក្រមងីលោកលន់លៀកហុងជាអង្ញានៅថ្ងៃទី11មិថុនាឆ្នាំ2024តាមសេចក្តីក្រាបបង្គំទូថ្វាយរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាលោកលន់លៀកហុងត្រូវបានគេស្គាល់ថាជាកូនប្រុសរបស់អ្នកអង្ញាតលន់ស្ថាបនិកក្រុមហ៊ុនលន់ស៊ីធីក្រុបដែលជាគម្រោងអភិវឌ្ឍន៍លំនៅឋានដ៏ធំមួយនៅកម្ពុជាជានិងប្រធានសមាគមអ្នកអភិវឌ្ឍន៍លំនៅឋានកម្ពុជានិងលោកស្រីហូខាន់មួយវិញទៀតលោកលន់លៀកហុងជាសមាជិកនៃសមាគមសហគ្រិនកម្ពុជាសាមគ្គីដើម្បីអភិវឌ្ឍន៍